บายแม่นแต่ในยามมาดอกเวียนี่ถ้าเนี่ยได้คลังโอนใส่ดาวีบอกยาบอกยังไม่ร้องท่าธรรมดาอัดไพ่บ้องแต่ดมเพิ่มหลังจากยังไม่ร้องท่าไพ่พองอพองบอกให้ยิ่งกระทาสบายใจที่บ้องได้บางยามบานหลังฉะนะพี่เนี่ยซาสูจริงเก๋คือบอดสมัยสำหรับพี่ยงខ្ញុំសម្លឹងឃើញដូចជាម្យ៉ាងម្យ៉ាងអ្នកបងมันអាចវាចម្លែកខ្លួនឯងបានណាគឺសម្រាប់លើគណៈកម្មការគាត់ជាអ្នកវិនិច្ឆ័យបងដូចសារយើងបានឆ្លងកាត់ម្ដងវគ្គហ្នឹងបាត់ដែរខ្ញុំគិតថាលំបាកសម្រាប់ខ្ញុំគឺបាត់បីនេះបងសមត្ថភាពខ្ញុំបានចំណាស់ក៏ប៉ុណ្ណឹងបើសិនជាមានឱកាសក្រោយទៀតខ្ញុំព្យាយាមធ្វើឧស្សាហ៍ទៀតតែខ្ញុំនឹងដាច់ចិត្តតែដាច់ញាចិត្តថានឹងធ្វើឲ្យបានខ្ញុំក៏មិនហ៊ានថាខ្ញុំនឹងល្អជាងគេហើយក៏មិនហ៊ានមើលស្រាលថាដៃគូប្រកួតរបស់ខ្ញុំនឹងគាត់សោជាងខ្ញុំណាបងបែបជាណាមើលទៅមានសន្ទុះជាងខ្ញុំមើលទៅបងវិជ្ជាបងគាត់ជាព្រោះចាញ់បងប្អូនទទួលយកទេបងព្រោះវាជាការប្រកួតធម្មតាការប្រឡងតែមានធ្លាក់មានចប់អញ្ចឹងហ្នឹងសង្គមធ្វើ 75% បងចាខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពរបស់ខ្ញុំយើងឈានចូលមកដល់វិញ្ញាសាទី2ជាបន្តទៀតគឺវិញ្ញាសាច្រៀងចាប្រជាប្រិយខ្មែរដែលតម្រូវឲ្យលោកអ្នកនាងកញ្ញានឹងបានជួបនៅបេក្ខជនទី1គឺបេក្ខជនចាសនវិជ្ជាសូមជួយទស្សនាដូចតទៅសូមជេងវិជ្ជការវិជ្ជការបើចាហើយអាមែដៃដុំបាទហើយអាដៃដែរអាលីគេមិញអាចកេះអញ្ចឹងចេះបងស្មានតែខិតតែក្រោមអីអូយអៀងអើយពូថាវិជ្ជការដល់ពេលធ្វើខ្លួនអញ្ចឹងរឹតតែសង្ហាកាលពីជុំទី1ទី2ដំបូងដំបូងអត់ទាន់ដឹងថាសង្ហាហ្មងដល់ពេលឥឡូវឃើញផ្លាយជាងមុនច្រើនបាទអរគុណបងបាទសូមអញ្ជើញគណៈកម្មការបាទសួស្តីវិជ្ជការសួស្តីបងវិជ្ជការមានដឹងថាជើងភ្លាវខ្លួនឯងហ៎មានដឹងខ្លួនណាយើងធូរតិចបងបាទនឹងខ្ញុំជឿថាអញ្ចឹងបើជាតង់នឹងធូរពេកតែពេលខ្ញុំឲ្យខ្ញុំគិតថាសំឡេងវិជ្ជការខ្ពស់ហ៎សំឡេងវិជ្ជការខ្ពស់ហើយងុំល្អហើយធ្ងន់ទៀតបាទបាទអញ្ចឹងអរគុណច្រើនខ្ញុំមានប៉ុណ្ណឹងខ្ញុំមានអរគុណបាទតើតើឃើញបេក្ខជនមួយហ្នឹងទេរំត្រូវចង្វាក់អរគុណបងមែនត្រូវទាំងចង្វាក់ត្រូវទាំងការចូលចាប់ផ្ដើមដំបូងមួយទៀតសំឡេងនៅតែធ្ងន់ល្អអញ្ចឹងទោះបីបាត់មុនបាត់ស្រែករឿងតឹងប៉ុន្តែធ្ងន់បានល្អបាត់នេះធូរមែនប៉ុន្តែតឹងសំឡេងនៅតែធ្ងន់គាត់ថាកំហុសឆ្គងរឿងភ្លាវស្ទើបន្តិចបន្តិចហើយនឹងច្រៀងដូចជាវាមិនទាន់ចេះរស់ស្ទីលឲ្យព្រោះជាងហ្នឹងណាវាស្មើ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 បាទយល់ទេបាទចាអញ្ចឹងបើសិនជាយ៉ាងម៉េចយ៉ាងម៉េចចាំស្ដាប់គណៈកម្មការផ្សេងទៀតណាអរគុណបងបាទហ្នឹងហើយនិយាយទៅមិនសូវមានអី comment ទេព្រោះអី
นังใจถ้าคำมันมาเตอร์มินไอออยดัมโบมินเด้ปรวยบอสไอสำเร็จวนสำมันเก่งสำมันสำมันความมันเอาไปเอาคนจานไปจากสมเจงสุจิตตาชมพูบอกกระทะบอดนี่วิทองบดาได้ผัวบอดหวงวงทองบดาให้วิทองทองแต่สำคัญมองสดับตื้อสเลงโดยอัดทงนเหียงเสียเสียบะเชียงบอดปีตะโบงอ่ะมันสเลงทงนได้จำจำสดับบอดคอยติดบาทจ้าขอบคุณจ้าสมากุญจานจ้าจังสมปองจ้าสมบัติสันจรนะขอบคุณจ้าคุณជាបន្តទៀតសូមជេងលោកអ្នកនាងកញ្ញាជួបបេក្ខជនឆនមកសូមជេងប្រពើក្នុងចិត្តងងមិនទៅហ៊ានចាប់ប្រពើក្នុងចិត្តងងមិនទៅហ៊ានចាប់ថាប្រពើងងស្រាប់មិនចាប់ឲ្យស្អីមើលការងមានស្រូវងមិនទៅហ៊ានលីការងមានស្រូវងមិនទៅហ៊ានលីបើការងតទេងងលីឲ្យស្អីមើលប្របីស៊ីស្រូវបងមិនសូវហ៊ានដេញប្របីស៊ីស្រូវបងមិនសូវហ៊ានដេញបាក់ប្របីដើរចេញបងដេញឲ្យស្អីមើលប្របីវត្តជេញវត្តដាច់រហងប្របីវត្តជេញវត្តដាច់រហងប្របីវត្តផងវត្តដាច់កញ្ចោជូតចាញ់ជេញហើយកញ្ចាញ់ជេញស្បាប់ជេជ័យណេះចាញ់ជេជស្បំពីបាងចិនស្លាប់រវល់កូនយំអាវាស៊ីជេជអាវាស៊ីនុំអាវាស៊ីជេជអាវាស៊ីនុំរវល់កូនយំម៉ែវាដើរតាអរគុណអរគុណដល់បេក្ខជនឈុនម៉ាអរគុណបាទបងរមថ្ងៃនេះរមបែបអីដែរបងបែបចង្វាក់ប្រជាប្រិយខ្មែរបងចាបែបប្រជាប្រិយខ្មែរសុំបង្ហាញតិចមើលបងមិញមើលសាមបន្តិចមើលកាចាញ់ជេចើយកាចាញ់ជេគាត់ដាក់កាចាញ់ជេណាឲ្យរមដែរមិនឲ្យជៀងដែរណាមិនឲ្យរមដែរមិនឲ្យជៀងខ្ញុំជៀងអត់ទេរមតំណងតាមុខស្រស់ហ្នឹងខុសហើយណាចាបងដឹងត្រូវដឹងខុសហើយណាចាដូច្នេះមានតែគណៈកម្មការទេដែលគាត់ដឹងចាចាកាន់មីក្រូហើយហ្នឹងបាច់ហើយសុំសរសើរកាយវិការរស់រវើកល្អសំនឹងបាត់ធ្វើឲ្យអ្នកមើលនឹងតាមដានទោះបីរមនឹងស្ថិតនៅក្នុងលក្ខណៈយ៉ាងម៉េចគេហៅថាមិនចំឲ្យទម្រង់រមរបាំស្អីមែនប៉ុន្តែអានឹងជាការតាក់ទាញមួយណាប៉ុន្តែបងស្ដាប់ទៅសំឡេងរៀងនៅរៀងមិនសូវជាខ្លាំងជាងភ្លេងប្រហែលដូចនៅក្រោមក្រោមហើយរៀងស្មើស្មើបន្តិចណាចាបាទឥឡូវចាំមើលស្ដាប់ពួកគាត់ផ្សេងទៀតមើលតើគាត់មានយោបល់យ៉ាងម៉េចបាទអឺសួស្ដីបងបាទខ្ញុំសូមឲ្យបងជឿម្ដងទៀតបាទឯងព្រោះណោតហ្នឹងបងអត់ចំណោតទេសុំទាំងសុំម្ដងទៀតខ្ញុំនឹងប្រាប់ដែរណាបងខុសបាទសុំទាំងភ្លេងដែរចាសុំជឿក្នុងទឹកមងមិនសូវហ៊ានចាប់ប្រពើក្នុងទឹកមងមិនសូវហ៊ានចាប់បើប្រពើងំត្រាប់មងចាប់ឲ្យស្អីមើលបាទបងអរគុណបាទទៅពេលលើកនេះច្បាស់ជាងមិញមិញអត់ច្បាស់អាក្រពើក្នុងទឹកបងមិនសូវហ៊ានចាប់បើដឹងខ្ញុំអត់ដឹងថាណោតអីឲ្យច្បាស់ទៅពេលចុងក្រោយទៅផ្សេងពីនឹងទៀតប៉ុន្តែមិញច្បាស់ណោតប៉ុន្តែពេលបងជឿមិញអត់ត្រូវណោតទេចុងក្រោយអាក្រមហ្នឹងខ្ញុំអត់ដឹងថាណោតអីដែលបងចង់ជឿទេអត់ត្រូវហ្មងហើយមួយទៀតបត់ហ្នឹងអត់ដូចជាវាអត់ខ្ពស់វានៅណោតតែពីបីណោតហ្នឹងវាអត់ទៅណាសោះប៉ុន្តែខ្ញុំមានអារម្មណ៍ថាបងដូចជាជាងតានតឹងបន្តិចព្រោះហ្នឹងអត់មានស្រីអីទាំងអស់ស្រួលមែនទេបត់ហ្នឹងមិនអញ្ចឹងបាទបងតែទៀបមែនទេស្រួលមិនស្រួលជាងមែនទេអញ្ចឹងបញ្ហាប៉ុន្តែលើក្រោយខ្ញុំទទួលស្គាល់ថាបងជាងត្រូវប៉ុន្តែមុនខ្ញុំអត់ទទួលស្គាល់ថាបងជាងត្រូវទេប៉ុន្តែកាយវិការបងធ្វើឲ្យទាំងអស់គ្នាសប្បាយអាហ្នឹងខ្ញុំទទួលស្គាល់បងធ្វើបានល្អបាទអរគុណអរគុណបងសូមជើញកញ្ញាចាចំពោះនាងខ្ញុំសូមសរសើរមកថ្ងៃនេះសង្ហាសូមសរសើរមួយទៀតគឺមានភាពជឿជាក់តែបាត់ហ្នឹងវាជាបាត់មួយបាត់ជាប្រៃវារៀងស្រួលជាងទេគ្មានអីពិបាកទេគ្រាន់តែថាកាយវិការមានអារម្មណ៍ថាគាត់លះដែរតែវាខ្លាំងពេកអញ្ចឹងបន្ថយបន្តិចទៅបាទបងចា
vì lẽ đai ta cầm tay trong ai khuôn ai là o món cùng chân về viết tay chơi hiểu môi tha sợ bãi ta mà này ai nhá từ xin này cái chân cái ông sợ bãi cho môi á chà ai khuôn chân mình tập năng nhóm kết thà bọt nắng sưu là hay bàn tay bà thong nà thong tha tiếp bàn tay à phê dương nì dây nắng ôn cứ đá chẳng lên đáp lực ta sân sử một đứa con nè chẳng riêng xanh xanh tiết thì đám bị đám còn kì chơi riêng hay cứ à phê kì nì dây bịa kì xâm lê nhập ta chè xâm lê con nâng ngung nhông là hột đáp lên trong ban xâm lê con chẳng á chẳng là ố đòi xa cái kết xâm lê nháy nâng phía xa thiệt nâng bị thiệt nâng này trong bàn thạp ô nà phê nì dây dương thử bắt đầu cho lưu xâm lê nháy phê dương bình chân à sâu sắp nâng á nâng này thử xâm lê nhau miên đá chè nè chẳng bằng chúng ta ôi chiếc mà lưu bạn dừng dây nâng thì ớt đạch nha ba lục rung ok, ớt quân trạng ba ớt quân lục rung ớt quân nào cần ạ cảm ơn thằng bồn rú được chứ nè chả xông bài kỳ chôn chôn má trìm khuôn làm bầy tự vẹn bằng tôm chả được chứ nè bị cảm ơn thì xông bê xâm rạo mùi phát sân ớt quân xông chủ lịch ớt quân phong chốt tiết đấy nè bà chốt thay vòng chốt thay vui tiết đấy cha ngày đi nhôm bẹt cơ dây máu bà bay cái chân bỏ dưỡng miền ở cả cổng trà nữa mà tay mình ai chỉ nhà phim sông hà bỏ nhà bạn thế mình chắc ngày luôn bà sông trường cái nọ cầm cá bạn ôn chuyện à bị giang na nó ôn cho bạch độ đừng ham thấy à giang ấy sẽ tận na ấy giang ấy sẽ mà số văn na tam khối đồ thằng hậu mà số sân này trăm ấy ba gửi trăm đấy kia đang muốn bốn cái này này mình tính là kia tìm muối đó này à nắng chỉ bị muối nhưng mà ai bấm bay ba đấy này ba cứ bị không ai dương tự bấm pin chẳng đấy ba được ba thì hồ sẽ nhận miên miên lần ba con vốn ba không cần gì ôn chiến này miên lại cái nạn đây kìa đông bắt đi chỉ bắt rầm vùng bên tay bờ dương chieng pha từ tam từ rầm để mình sẽ chập rầm nâng từ rồi chấm riêng cả cả nơi từ đã rầm ở bàn nơi không sạch riêng nâng nào nè bàn chà bên tay còn ba lo ba còn còn tôi mặc ra vậy đi bong sâu mặt của mình ở bên trong bong bên hai thò vóng bong của mình ở vậy khỏi là còn xong rồi con chào xong trình chụp bộ bóng bóng cái tháp ôn chiến bán tại được việc được áp sự đã rõm hay được chiến tao đi hiện nơi hận hận phận phận mà chứ bà việc định khai phịch của rõ đúng không mày ở đây là bóng lại phịch của anh chẳng hả tại định mày đi cái chọ đưa dạ bắt môn cái chọ bắt khối nơi tao hiện cái chọ
đừng bệnh đây bông chứ à lấy trăm mơ bắt khỏi thì ta bông có ọt xong ọt yếu bò thầm năng trăm mơ bắt khỏi thì lo chừng năng ọt chà xong ọt con chân so tăng bì khó dế khao bài trường bài trường chứ chà à mình so ấy đây so phải trên phố cảm bư ọt con chân chà chân xong ọt con chân chà xong dình ជាមួយនឹងបៃខានារីចុងក្រោយគឺបៃខានារីឈៀងសវណ្ណវីសូមជេងចាបងអូនស្រីចេះជ្រើសរើសប័ណ្ណនេះយកមកច្រៀងគឺជាប័ណ្ណមួយដែលកំពុងតែទទួលការគាំទ្រតែយូរហើយគាំទ្រយូរនិយមខ្លាំងចាជាពិសេសនៅកម្មវិធីជប់លៀងផ្សេងៗគឺនិយមច្រៀងអូនឯងស្គាល់តួឯងសម្ដែងក្នុងប័ណ្ណហ្នឹងឯងដឹងឯងអ្នកណាគេចាបើមើលដល់ខាងមុខមើលមានឃើញឯងអ្នកណាគេមានមួយហ៎ណាគេនោះមើលវិបុលអញ្ចឹងតែដៃគាត់មួយហ៎ពេញនិយមចាល្បីល្បាញណាស់ហើយគាត់មានទេពកោសលពេញខ្លួននៅក្នុងការសម្ដែងចាគឺខ្សែរឿងក្របពេជ្រហ្នឹងហើយចាទាំងការដូចថាគាត់ breeze យើងគឺបានល្អមែនតើអរគុណរបស់វិបុលឥឡូវសូមជើញចាគណៈកម្មការជីវន្តចាអូនជើងបាត់នេះពិរោះហើយមិញហ្នឹងបើសិនជាពេលជើងបដាញញឹមអញ្ចឹងណាស្អាតតតែជើងបដាមុខឡើងស្កប់ហ្មងណាដៃជើងកាយវិការបានសម្លេងបានតែមុខអត់ញញឹមអត់អីអញ្ចឹងចង់និយាយថាអត់មានប្រជាប្រិយណាបងយើងជៀងបដាយើងយល់ពីអត្តន័យបទចម្រៀងយើងលេងជាមួយទស្សនិកជនទៀតព្រឹកតែល្អតែបងអូនជៀងព្រោះអរគុណចាអរគុណបងអឺសវណ្ណវីបងអាចទាយបានថាភាគច្រើននៃក្នុងការជៀងរបស់សវណ្ណនេះគឺវាច្រើនបាត់ slow ទៅបាត់យឺតបាត់ហ្នឹងវាអត់លឿនទេប៉ុន្តែក៏វាអត់ slow វាអត់ slow វាអត់មនោសញ្ចេតនាជាបាត់ហមវងមិនអញ្ចឹងអញ្ចឹងបងស្ដាប់ទៅសវណ្ណវីដូចជាកំពុងរត់តាមភ្លេងអញ្ចឹងវាប៉ះពាល់ដល់អឺពេលដែលមានបាត់លឿនមកឬក៏គ្រាន់តែហមវងអញ្ចឹងបងជឿថាវាប៉ះពាល់ដូចសវណ្ណវិកំពុងរត់តាមភ្លេងយឺតតិចយឺតយឺតយឺតទៅអញ្ចឹងបងចង់ឲ្យសវណ្ណវិគ្រប់ទាំងអស់សវណ្ណវិត្រូវដាក់ខ្លួនខ្ញុំកំពុងរំវងឥឡូវហ្នឹងហ៎ខ្ញុំកំពុងមនោសេតនាក្នុងលោកខ្ញុំកំពុងរកបាត់នេះអញ្ចឹងសវណ្ណវិត្រូវក្លាហានឲ្យខ្លួនយើងទៅក្នុងគ្រប់កលៈទេសៈទាំងអស់ប៉ុន្តែសម្ដីសវណ្ណវិអត់ភ្លាវទេបងជូនប៉ុណ្ណឹងអរគុណចាអរគុណបងបាទខ្ញុំថាសម្លេងហ្នឹងអឺបើសិនជាច្រៀងត្រូវប្រមូលមកផ្ដុំមក10ឆ្នាំទៀតល្អយូរមកហើយបងព្រោះយើងច្រៀងរហូតហ្នឹងមកពីយើងនៅក្មេងពេកឬក៏មិនប៉ុន្តែខ្ញុំគិតថាមានក្មេងខ្លះអាយុ6ឆ្នាំគាត់សម្លេងនេះមុតដែរណាហ្នឹងហើយ
นั่งสำคัญยิงดักแต่หน้าสำเร็จนั่งยิงเฉียงแต่หน้าบันหมดนั่งบันดันตัวตั้งรุ่นไอ้ทับออกสำเร็จยิงนั่งออกคุณเจ้าคนละครูสวรรณวีปอนเฉียงสมาสำเร็จมันเพลียวสมาล้อเจ้าคนบองเตยจังหวะปันใต้บองกอมจุนอยู่บ่าวทาบองเวตำไลทาสำเร็จปอนหัดโดยแต่นึกดัดแดงดัดแดงจำเรียงได้แต่เตียงคือจำเรียงนั่งสตับเตอร์บักเก่งใหญ่ปีดูลคือเคยถัดดูลชื้อดูลชื้อสังคมบัดกราวปอนนั่งโดสติลกมโยสติลนั่งนะจ้าบองบัดเอาไว้ได้ทาทั่วเอาเมียนกันแต่โจตัวกันแต่คลังโดสำเร็จบ้านเตอร์บัดเชียงนั่งคือกันแต่ละขอบคุณชนาจาจังโตนไทรสวรรณวิสมระปีกรรมวิธีจาบัตเตกิตยังจุบในเวงปีกรรมวิธีจาสมเนียงจางจ้างกระสมการยัดปีโลนในกัญญาสมระมือแปลดสันบัตเตกิตในยังจุบในเวง